ប language... ្រិមិតជាទីមេត្រីពរមែនក្តៅក្តៅពលរដ្ឋខ្មែរម្នាក់ទៀតហើយអាយុ62ឆ្នាំបានស្លាប់ដោយសារជំងឺ COVID-19 នៅមន្ទីរពេទ្យរុស្ស៊ីដែលជាករណីស្លាប់ទី5នៅកម្ពុជាស្ត្រីម្នាក់អាយុ62ឆ្នាំរស់នៅសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបានស្លាប់នៅមន្ទីរពេទ្យរុស្ស៊ីដោយសារជំងឺ COVID-19 នៅព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2021នេះគណៈកំពុងសម្រាប់វិជាបាលដែលនេះគឺជាករណីស្លាប់ទី5ហើយនៅក្នុងប្រទេសកម្ពុជានេះបើតាមមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលបញ្ជាក់ប្រាំបណ្ដាញពលរដ្ឋ Fresh News អ្នកជំន្គឺដែលបានបាត់បង់ជីវិតនេះមានឈ្មោះថាអិនម៉ានីតាភេទស្រីអាយុ62ឆ្នាំជាម្ដាយរបស់ស្រីពេញតារាកំព្លែងក្រុមនីក្រំ រស់នៅក្រ័យផ្សាសាលាភូមិមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញដែលត្រូវបានរកឃើញមានផ្ទុកជំងឺ Covid-19 កាលពីថ្ងៃទី20ខែមិនិនា2021ហើយត្រូវបានបញ្ជូនទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀនក្រសួងសុខាភិបាលបានចែងសេចក្តីជូនដំណឹងនៅពេលបន្តចាំនេះគឺជាដំណឹងដ៏ក្រៀមក្រំទៀតហើយ អ្នកទី5បានស្លាប់ដោយសារកូវីដ -19 គឺជាម្តាយរបស់តារាកំផែងស្រីពីនក្នុងក្រុមរបស់លោកពូក្រុមដោយអ្នកមីងមានអាយុ62ឆ្នាំហើយរយៈពេលនៃការឆ្លងកូវីដ -19 នេះតើបតែ3ថ្ងៃប៉ុណ្ណោះកូវីដបានប្តាញ់យកជីវិតអ្នកមីងលឿនខ្លាំងមែនទែនក្នុងនោះផងដែរស្រីពីនបានប្រាប់ថាម្តាយខ្លួនធ្លាប់មានជំងឺសួតពីមុនមក ហេតុនេះហើយបានជាកូវីដវាលុកលឿនសំឡាប់មដាយរបស់ខ្លួនក្នុងពេលដោះໄຂបែបនេះយ៉ាងណាមិញក៏សូមចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំចំពោះក្រុមគ្រួសារនៃសំដាល់បាត់បង់សមាជិកជាទីស្រឡាញ់ក្នុងពេលដោះໄຂបែបនេះកូវីដពិតជាសាហាវខ្លាំងណាស់ចូលរួមការពីទាំងអស់គ្នាដើម្បីស្វត្ថិភាពខ្លួនឯងក្រុមគ្រួសារក៏ដូចជាប្រជាជនទូទាំងប្រទេសនិងពិភពលោក ហើយតើតោងនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា